ដំណើរការ construct offset plan នៅផ្នែកខាងលើបន្ទាប់ពីជ្រើសរើស plan XY ហើយសូមបញ្ចូលទំហំដក 60mmហើយបន្តមកទៀតសូមចុចប៊ូតុង OK offset plan អាចខុសគ្នាអាស្រ័យលើការធ្វើការរបស់អ្នកក្នុងការប្រើវា បញ្ចូលទំហំឲ្យត្រូវតាមបាតជើងរបស់ខ្លាឃ្មុំបញ្ចូលទំហំដក 61mm ចុចប៊ូតុង OK បន្ទាប់ពីជ្រើសរើស offset plan ហើយសូមដំណើរការ create sketch ពីព្រោះតែបានបង្កើត body ពីមុនដូច្នេះ plan ដែលត្រូវគូរ sketch គឺមិនអាចមើលឃើញនោះទេក្នុងករណីបែបនេះសូមដំណើរការមុខងារ slide នៃ sketch palette ខាងស្ដាំបន្ទាប់មកអ្នកអាចឃើញ plan ដែលអ្នកនឹងគូស sketch ដូចខាងក្រោមនេះដំណើរការ create cycle center diameter cycle គូររង្វង់នៃទំហំណាមួយដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃគំនូរដំណើរការ create sketch dimension ហើយបញ្ចូលទំហំនៃរង្វង់ដែលទើបតែគូរ 90mmដំណើរការ finish sketch នៅផ្នែកខាងលើហើយបញ្ចប់ sketch mode ដំណើរការ create extrude ហើយបញ្ចូលទំហំដក 30mmផ្លាស់ប្ដូរ extrude setting នៅខាងស្ដាំទៅ new bodyចុចប៊ូតុង OK បន្ទាប់មកអាចបង្កើតស៊ីឡាំងដែលមានកម្ពស់ 30mm ដូចខាងក្រោមបន្ទាប់ពីជ្រើសរើសផ្នែកខាងក្រោមនៃស៊ីឡាំងដែលទើបតែបង្កើតសូមដំណើរការ create extrude រួចបញ្ចូលទំហំ 5mm នៅក្នុង extrude setting នៅផ្ទាំង window ខាងស្ដាំសូមរក្សា operation ជាជាន់និងចុចប៊ូតុង OK បន្ទាប់ពីដំណើរការ modify combine ហើយជ្រើសរើសតួខ្លួនឬ body របស់ខ្លាឃ្មុំនិងស៊ីឡាំងឬ cylinderនៅក្នុង combine setting នៅផ្ទាំងខាងស្ដាំសូមរក្សា operation ទៅជា cut និង activate keep tool រួចចុចប៊ូតុង OK ដូច្នេះអាចមើលឃើញថាបាតជើងរបស់ខ្លាឃ្មុំត្រូវបានកាត់តម្រឹមឲ្យស្របទៅនឹងផ្នែកខាងលើនៃស៊ីឡាំងពង្រីក body នៃ body 14 នៅ browser នៅខាងស្ដាំបន្ទាប់ពីដំណើរការ modify cell ហើយជ្រើសរើសផ្នែកខាងក្រោមនៃ body 13ហើយបញ្ចូលទំហំ 2mm
옆면을 선택하신 다음 치수를 2mm 입력해 주세요. ចុចប៊ូតុង OK OK 버튼을 눌러줍니다. 그러면은 아두이노가 들어갈 수 있는 공간을 만들 수가 있습니다. វាបានបង្កើតចន្លោះសម្រាប់សមាសធាតុ Arduino ដំណើរការតែ body 14 ហើយបិទដំណើរការ body ដែលនៅសល់បិទដំណើរការ body ដែលនៅសល់ទាំងអស់ 비활성화 시켜줍니다. នៅពេលបិទដំណើរការ body រួចហើយអាចធ្វើឲ្យយើងជ្រើសរើសរូបរាងក្បែរភ្នែកនៅផ្នែកខាងឆ្វេងបាន 비활성화 시켜줄 수 있습니다. បន្ទាប់ពីជ្រើសរើសផ្នែកខាងលើនៃ body 14ដំណើរការ create sketch រួចចូលទៅ sketch mode 스케치를 눌러서 스케치 모드로 돌입해 주세요. ដំណើរការ create cycle center diameter cycle គូរង្វង់ចំនួន2នៃទំហំដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃគំនូរ 임무의 크기의 원을 총 2개 만들어 줍니다. ដំណើរការ create sketch dimension ហើយបញ្ចូលទំហំនៃរង្វង់ដែលទើបតែគូរ 축키 D를 누르신 다음 방금 작성했던 원의 치수를 입력해 줄 겁니다. ខ្ញុំបានបញ្ចូលទំហំដែលមានគម្លាត 2mm mm의 ពីរង្វង់ខាងក្រៅ 80mm 86mm create rectangle 2 point rectangle ដោយគូរចតុកោណនៃទំហំ random ណាមួយនៅខាងក្នុងរង្វង់ 2포인트 렉탱글을 선택하신 다음 원 안쪽으로 2mm의 크기의 사각형을 만들어 줍니다. create sketch dimension ហើយបញ្ចូលទំហំនៃចតុកោណកែងដែលទើបតែគូរ 크리에이트에서 스케치 디멘션 사각형의 បញ្ចូល 48mm សម្រាប់ប្រវែងផ្ដេកនិង 7.9mm សម្រាប់ប្រវែងបញ្ឈរនៃចតុកោណ 7.9mm 입력해 주도록 하겠습니다. 다음으로 បញ្ចូល 2mm ជាចម្ងាយរវាងបន្ទាត់ខាងក្រោមនៃចតុកោណកែងនិងចំណុចកណ្ដាលនៃគំនូរ 2mm 입력을 해주시고 사각형의 옆면과 원과 떨어져 있는 거리를 បញ្ចូល 30mm ជាចម្ងាយរវាងបន្ទាត់ខាងឆ្វេងនៃចតុកោណកែងនិងចំណុចកណ្ដាលនៃគំនូរ 30 입력해 주도록 하겠습니다. ផ្លាស់ប្ដូរទំហំពី 30mm ទៅ 38mm 38mm로 바꿔주도록 하겠습니다. ប្រសិនបើចង់ផ្លាស់ប្ដូរទំហំសូមចុច double click នៅលើម៉ៅដើម្បីផ្លាស់ប្ដូរ 더블 클릭하게 되면은 이제 바로 치수를 바꿔줄 수가 있습니다. 이렇게 사각형의 치수까지 입력이 완료하였으면 create rectangle 2 point rectangle ហើយគូរចតុកោណនៃទំហំ random នៅខាងក្នុងចតុកោណដែលទើបតែគូរ 안쪽으로 또 다른 사각형을 만들어 줍니다. create sketch dimension ហើយបញ្ចូលទំហំនៃចតុកោណកែងដែលទើបតែគូរបញ្ចូល 44mm សម្រាប់ប្រវែងផ្ដេកនិង 1.9mm សម្រាប់ប្រវែងបញ្ឈរនៃចតុកោណ 1.9mm បញ្ចូល 3mm ជាចម្ងាយរវាងបន្ទាត់ខាងលើនៃចតុកោណកែងខាងក្នុងនិងបន្ទាត់ខាងលើនៃចតុកោណកែងខាងក្រៅ 져 있는 거리는 3mm រួចបញ្ចូល 2mm ជាចម្ងាយរវាងបន្ទាត់ខាងឆ្វេងនៃចតុកោណកែងខាងក្នុងនិងបន្ទាត់ខាងឆ្វេងនៃចតុកោណកែងខាងក្រៅ 이렇게 사각 ដំណើរការ create ឡើងដោយគូរបន្ទាត់ត្រង់2ដោយកាត់កែង 스케치를 하셨다면 이번에는 크리에이트에서 라인 선을 선택하신 다음 이 두 직사각형과 서로 수직이 되는 2mm의 직선을 그려줍니다. 그 다음에 동일하게 ដំណើរការ create sketch dimension ហើយបញ្ចូលទំហំនៃបន្ទាត់ត្រង់ដែលទើបតែគូរបញ្ចូលចម្ងាយរវាងបន្ទាត់ត្រង់ដែលបានគូរនៅខាងឆ្វេង 4mm 동일하게 និងចម្ងាយរវាងបន្ទាត់ត្រង់ដែលគូរនៅខាងស្ដាំ 4mm 여기까지 스케치 작성 ចុច finish sketch នៅផ្នែកខាងលើដើម្បីបញ្ចប់ sketch 상단에 피니시 스케치를 눌러서 스케치 모드를 종료해 주세요. ដំណើរការ create extrude ហើយបញ្ចូលទំហំដក 30mm 방금 처음 작성
작성했던 이 원형 띠와 테두리와 그 다음에 저희가 나중에 작성했던 스케치 중 디귿 모양 បន្ទាប់មកជ្រើសរើសមុខ3ខាងក្រោមហើយបញ្ចូលទំហំ 3mm នៅក្នុង Extrude Setting នៅផ្ទាំងខាងស្ដាំសូមរក្សា Operation ជាជាន់និងចុចប៊ូតុង OK បង្កើតចន្លោះសម្រាប់សមាសធាតុ Arduino 아두이노 모드를 고정시킬 수 있는 홈을 만들 수 있습니다. 3D Modeling បន្ទាប់គឺ Powerline ដើម្បីបង្កើតរុនសម្រាប់ Arduino 들어올 수 있는 구멍을 만들어 보도록 하겠습니다. បន្ទាប់ពីជ្រើសរើសផ្នែកខាងលើនៃ Body 14សូមជ្រើសរើស Create ហើយ Sketch ដើម្បីចូលទៅក្នុង Sketch Mode 크리에이트 스케치를 눌러서 스케치 모드로 돌입해 주세요. ដំណើរការ Create Rectangle Center Rectangle ហើយគូទំហំចតុកោណ Random 를 선택하신 다음 임의의 크기에 중심 사각형을 만들어 줍니다. 다음에 Create Sketch Dimension ហើយបញ្ចូលបរិមាណនៃចតុកោណកែងដែលទើបតែគូរបញ្ចូល 14mm ប្រវែងផ្ដេកនិង 9mm ប្រវែងបញ្ឈរនៃចតុកោណ 높이에는 9mm의 치수를 입력해 주세요. 그 후 ចូលទៅកាន់ Constraint Horizontal/Vertical នៃផ្នែកខាងលើ 구속을 누르신 다음 បន្ទាប់មកចុចចំណុចកណ្ដាលនៃគំនូរនិងចំណុចកណ្ដាលនៃចតុកោណកែង 중심을 눌러주세요. បន្ទាប់មកអាចមើលឃើញចំណុចកណ្ដាលនៃចតុកោណដើមគឺស្ថិតនៅក្នុងទីតាំងដូចគ្នា 확인할 수 있습니다. ដំណើរការ Create Sketch Dimension ហើយបញ្ចូល 20mm ជាចម្ងាយរវាងចំណុចកណ្ដាលនៃគំនូរនិងបន្ទាត់ខាងក្រោមនៃការ៉េ 입력해 주도록 하겠습니다. បញ្ចប់ការអនុវត្ត Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode 스케치를 눌러서 스케치 모드를 종료해 주세요. 다음에 ដំណើរការ Create Extrude ហើយបញ្ចូល 15mm ជាទំហំនៃចតុកោណកែងដែលទើបតែគូរ 선택하신 다음 치수를 -5 ក្នុង Extrude Setting នៃផ្ទាំងខាងស្ដាំសូមរក្សា Cut នៅក្នុង Operation Setting ឲ្យនៅដដែលរួចចុចប៊ូតុង OK 그대로 놔둔 상태에서 OK 버튼을 눌러줍니다. ការបង្កើត Space នេះសម្រាប់ខ្សែដែលចូលទៅ Module Transition បន្ទាប់បន្ថែមវាចូលក្នុង 계속해서 ជ្រើសរើសផ្នែកម្ខាងនៃរុនដែលទើបតែបង្កើត 이 구멍에 បន្ទាប់មកដំណើរការ Create 한 면에서 Create Sketch ដើម្បីចូលទៅក្នុង Sketch Mode 크리에이트 스케치를 눌러 스케치 모드에 들어가 주세요. 스케치를 할 Body បញ្ជ្រាបដល់ការគូរ Sketch 이 바디 14번에 다른 면들 때문에 지금 스케치하려는 평면의 시야가 방해되고 있습니다. ក្នុងករណីនេះសូមដំណើរការមុខងារ Slide នៃ Sketch Palette ដែលនៅខាងស្ដាំ 활성화 시켜줍니다. 그러면은 스케치하고자 하는 បន្ទាប់មកអាចមើលឃើញផ្នែកឆ្លងកាត់នៅលើ Plate ដែលអ្នកចង់គូរចូលទៅ Create Rectangle 2 Point Rectangle និងគូរចតុកោណនៃទំហំ Random នៅខាងក្នុងចតុកោណ 다음 2mm의 크기의 직사각형을 만들어줍니다. 다음에 이 직사각형을 이 면의 밑변과 밑변의 중심에 오게끔 구속 조건을 주어 보도록 하겠습니다. 먼저 구속 បន្ទាប់ពីដំណើរការ Constraint Midpoint ហើយសូមជ្រើសរើសបន្ទាត់ខាងក្រោមនៃចតុកោណកែងធំនិងបន្ទាត់ខាងក្រោមនៃចតុកោណកែងតូច 다음에 이 직사각형 ហើយវានឹងផ្លាស់ទីដូចខាងក្រោម 차례대로 선택하시면은 다음과 같이 밑변이 스케치하려는 곳의 밑변에 직사각형이 중심에 위치하는 것을 확인할 수 있습니다. ដំណើរការ Create Sketch Dimension ហើយបញ្ចូលទំហំនៃចតុកោណកែង 디멘션을 통해서 이 직사각형에 다 정확한 치수를 입력해 줍니다. បញ្ចូលប្រវែងបញ្ឈរនៃការ៉េ 3.4mm និងប្រវែងផ្ដេកជា 3.4mm 4인 정사각형을 만들어 주도록 하겠습니다. បញ្ចប់ Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode 피니시 스케치를 눌러서 스케치 모드를 종료해 주세요. ដំណើរការ Create Extrude ហើយជ្រើសរើសចតុកោណដែលទើបនឹងគូរ 방금 작성했던 정사각형을 클릭하신 다음에 클릭하였을 때 생기는 화살표를 클릭 그리고 ចុចហើយរំកិលព្រួយដើម្បីខួងរុននៅផ្នែកខាងក្រោមនៃ Body 14 4번의 밑면을 관통하는 형상이 만들 수 있도록 합니다. ចុចប៊ូតុង OK 버튼을 눌러주세요. 그러면은 케이블이 이제 충전
전원을 입력하는 케이블이 들어갈 수 있는 공간까지 만들 수 있습니다.ដំណើរការ body 13 នៅក្នុង browser ខាងស្ដាំ 13번을 옆에 왼쪽에 있는 눈 모양을 클릭하여서 활성화시켜줍니다. ដំណើរការ constraint tangent plane ផ្នែកនៅខាងលើជ្រើសរើសផ្នែករបស់ body 13 tangent plant 그 다음에 body 13번의 옆면을 선택해 주세요. ផ្ទៃ plate ត្រូវបានបង្កើតដោយប៉ះគ្នាជាមួយ body 13 서로 접하는 또 다른 평면을 만들 수가 있습니다. ចុចប៊ូតុង OK 이 버튼을 눌러주세요. បន្ទាប់ពីដំណើរការ create sketch សូមជ្រើសរើស plane ដែលទើបតែបង្កើតហើយចូលទៅក្នុង sketch mode 방금 작성한 평면을 선택해서 스케치 모드로 들어가 줍니다. ដំណើរការ create cycle center diameter cycle រួចគូររង្វង់នៃຂະຫນាតទំហំណាមួយ 주신 다음에 임의의 크기의 원을 먼저 작성해 줍니다. 그 후 ដំណើរការ create sketch dimension ហើយបញ្ចូលទំហំនៃរង្វង់ 방금 작성했던 원에 정확한 치수를 입력해 줄 겁니다. បញ្ចូលអង្កត់ផ្ចិតនៃរង្វង់ 11mm 만들어 줄 겁니다. constraint horizontal/vertical នៅផ្នែកខាងលើបន្ទាប់មកចុចចំណុចកណ្ដាលនៃគំនូរនិងចំណុចកណ្ដាលនៃរង្វង់ 구속을 선택하신 다음에 원점과 원의 중심을 차례대로 선택해 주세요. 그러면은 이 원점과 서로 같은 선상에 올 수 있도록 원이 이동하는 걸 볼 수 있습니다. ដំណើរការ create sketch dimension ហើយបញ្ចូលចម្ងាយរវាងចំណុចកណ្ដាលនៃរង្វង់និងចំណុចកណ្ដាលនៃគំនូរ 6mm 원점 사이의 거리를 6mm 입력해 주세요. ដំណើរការ finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 스케치 모드를 종료해 줍니다. ដំណើរការ create extrude ហើយបញ្ចូលទំហំនៃរង្វង់ដែលបានគូរដក 5mm 스케치를 선택하신 다음 치수를 -5만큼 입력해 주세요. ក្នុង extrude setting នៃផ្ទាំងខាងស្ដាំសូមរក្សាខាត់នៅក្នុង operation setting ឲ្យនៅដដែលរួចចុចប៊ូតុង OK បន្ទាប់មកយើងបានបង្កើត space មួយសម្រាប់ sound sensor ដែលមានទីតាំងដូចរូបខាងក្រោមនេះបើកដំណើរការ body ទាំងអស់នៅ browser ផ្នែកខាងឆ្វេង 비활성화되어 있던 바디들을 모두 활성화시켜 줍니다. ការធ្វើ 3D modeling បន្ទាប់គឺយើងនឹងបង្កើតចន្លោះមួយនៅខាងក្នុង body របស់ខ្លាឃ្មុំដែលអំពូល LED អាចដាក់ចូលបាននិងគំរូក្បាលនិងដងខ្លួននៃខ្លាឃ្មុំដូច្នេះពួកវាអាចផ្គុំចូលគ្នាបាន 통을 서로 조립할 수 있는 구조를 만들어 주도록 하겠습니다. បិទដំណើរការ body 13និង14នៅក្នុង browser ខាងឆ្វេងបន្ទាប់មកបិទមុខងារគ្រប់យ៉ាងជាមុនសិនលើកលែងតែរាងកាយនៅតំបន់មុខ 모양의 아이콘을 차례대로 선택해서 비활성화시켜 줍니다. 그 다음에 먼저 얼굴 부분에 있는 바디들 제외하고 모두 비활성화시켜 주도록 하겠습니다. បិទ body 6 body 5 body 7និង body 8នៅក្នុង browser ខាងឆ្វេង 그리고 바디 8번까지 모두 비활성화시켜 주도록 하겠습니다. ក្រោយពីបញ្ចូល modify combine ហើយសូមជ្រើសរើសផ្នែកត្រចៀកខាងឆ្វេងរបស់ខ្លាឃ្មុំជាមុនសិនបន្ទាប់មកជ្រើសរើសមុខជ្រើសរើសភ្នែកហើយបន្ទាប់មកច្រមុះ 얼굴을 선택하시고 그 다음에 나머지 부분들을 선택해 줍니다. 두 귀와 눈, 그 다음에 코까지 선택해 주도록 하겠습니다.
ម្ដងទៀតជ្រើសរើសតំបន់កន្លែងកណ្ដាលជាមុនសិនមិនមែនតំបន់មុខទេបន្ទាប់មកជ្រើសរើសតំបន់មុខ 먼저 선택을 하신 다음에 얼굴 부분을 선택을 해주겠습니다. នៅក្នុង Combine Setting នៅផ្ទាំង Windows ខាងស្ដាំសូមរក្សា Operation ជា Cat ហើយបើកដំណើរការ Keep Tool រួចចុចប៊ូតុង OK បន្ទាប់មកត្រចៀកខាងឆ្វេងនៅខាងក្នុងមុខរបស់ខ្លាឃ្មុំនឹងបាត់ទៅវិញ 얼굴과 얼굴 부분과 중복되는 부분이 이제 사라진 것을 확인할 수가 있습니다. ចូលទៅកាន់ Modify Combine តាមរបៀបដូចគ្នាបន្ទាប់មកជ្រើសរើសត្រចៀកខាងស្ដាំរបស់ខ្លាឃ្មុំហើយជ្រើសរើសមុខខ្លាឃ្មុំនៅក្នុង Combine Setting សូមរក្សា Operation ជា Cat ហើយ Keep Tool បន្ទាប់មកចុចប៊ូតុង OK ដំណើរការដោយផ្នែកខ្លាឃ្មុំតាមរបៀបដូចគ្នា 진행해 줍니다. ដំណើរការដោយច្រមុះខ្លាឃ្មុំតាមរបៀបដូចគ្នា 코 부분까지 얼굴 부분을 컷 시켜가지고 중복되는 부분을 잘라주세요. 그 후 បើកដំណើរការ Modify នៅ Browser ខាងឆ្វេង 얼굴과 그다음에 몸 부분이 만나는 부분을 확인해 줍니다. 그다음에 ដំណើរការ Construct Offset Plane នៅផ្នែកខាងលើជ្រើសរើសផ្ទៃ Plane X Y ហើយរំកិលព្រួញទៅចំណុចមុខនិងដងខ្លួនរបស់ខ្លាឃ្មុំ 몸 부분이 만나는 부분을 ចុចប៊ូតុង OK OK 버튼을 눌러서 새로운 면을 만들어 줍니다. បន្ទាប់ពីដំណើរការ Modify Split Body ហើយជ្រើសរើសមុខខ្លាឃ្មុំបន្ទាប់ពីជ្រើសរើសនៅក្នុង Split Body នៅផ្ទាំង Splitting Tool ខាងស្ដាំសូមជ្រើសរើស Plane ដែលបានបង្កើតរួចហើយចុចប៊ូតុង OK 만들어준 평면을 선택한 후 OK 버튼을 눌러주세요. ផ្នែកខាងក្រោមនៃមុខរបស់ខ្លាឃ្មុំត្រូវបានកាត់ជុំវិញ Plane 이제 얼굴 부분의 아래쪽 면이 잘린 것을 확인할 수가 있습니다. បន្ទាប់ពីដំណើរការ Modify Split Body ជ្រើសរើសតួខ្លួនខ្លាឃ្មុំរួចមកសូមចុចប៊ូតុង OK ដើម្បីកាត់តួខ្លួនខ្លាឃ្មុំ 통 부분을 선택하신 다음 동일하게 OK 버튼을 눌러서 이 면을 중심으로 해서 바디를 잘라줍니다. បិទ Modify នៅ Browser ខាងឆ្វេង 5번을 다시 비활성화 시켜줍니다. ដោយសារ Body 1 និង Body 16 នៅ Browser ខាងឆ្វេងយើងមិនត្រូវការ 바디 1번과 ដូច្នេះលុបវាចោលដោយចូលទៅកាន់ Remove 필요 없기 때문에 បន្ទាប់មកអាចបង្កើតទម្រង់ដូចនេះ 그러면 다음과 같이 형상을 만들 수가 있습니다. បន្ទាប់មកចុចលើ Cell 모디파이에서 쉘 그다음에 캐릭터에 ហើយបន្ទាប់មកចុចលើមុខរបស់តួខ្លួនខ្លាឃ្មុំហើយយើងនឹងបញ្ចូលទំហំជាមុន 입력해 주도록 하겠습니다. 다시 모디파이에 បន្ទាប់ពីបើកដំណើរការ Modify Cell ហើយសូមជ្រើសរើសផ្នែកខាងក្រោមនៃមុខខ្លាឃ្មុំដោយបញ្ចូលទំហំ 2mm 선택하신 다음에 치수는 2mm 입력해 주세요. ចុចប៊ូតុង OK OK 버튼을 눌러줍니다. បន្ទាប់ពីដំណើរការ Modify Combine សូមជ្រើសរើសផ្នែកទាំងអស់នៃមុខខ្លាឃ្មុំដូចខាងក្រោម 다시 캐릭터의 밑면을 선택하지 마시고 이번에는 នៅក្នុង Combine Setting នៅផ្ទាំងខាងស្ដាំសូមរក្សា Operation ជា Cat 다른 부분들을 모두 선택하여서 조인으로 놔두 ហើយ Disable Keep Tool បន្ទាប់មកចុចប៊ូតុង OK 를 비활성화시키고 OK បន្ទាប់មក Face របស់ខ្លាឃ្មុំនឹងត្រូវបញ្ចូលគ្នាជា Body តែមួយ 합쳐져 있는 것을 확인할 수가 있습니다.
បិទ body 15នៅក្នុង browser ឆ្វេង 비활성화시켜주고 បើកដំណើរការលើដងខ្លួនដៃនិងកន្ទុយរបស់ខ្លាឃ្មុំ 그리고 꼬리 부분을 불러와 줍니다. បន្ទាប់ពីដំណើរការ modify split body ហើយជ្រើសរើសដៃទាំងពីររបស់ខ្លាឃ្មុំ 스플릿 바디 다음에 양쪽에 បន្ទាប់ពីជ្រើសរើស split body setting សូមជ្រើសរើស plan ដែលបានបង្កើតពីមុនហើយចុចប៊ូតុង OK 면을 클릭하여서 이 부분도 잘라줍니다. ដោយសារតែมันត្រូវការ body 17និង body 18នៅ browser ខាងឆ្វេងសូមលុបចោលដោយប្រើពាក្យបញ្ជា remove 제거해 주세요. ក្រោយពីចូលទៅ modify combine រួចជ្រើសរើសដៃឆ្វេងរបស់ខ្លាឃ្មុំជាមុនសិនហើយបន្ទាប់មកដងខ្លួនដូចខាងក្រោម 한 다음에 몸통 부분을 선택해 주세요. នៅក្នុង combine setting នៅផ្ទាំង window ខាងស្ដាំសូមផ្លាស់ទី operation ជា cat ហើយបើកដំណើរការ keep tool រួចចុចប៊ូតុង OK 그러면 យើងអាចមើលឃើញថាផ្នែកត្រួតគ្នានៃដៃនិងដងខ្លួនត្រូវបានយកចេញ 확인할 수 있습니다. ក្រោយពីប្រើ modify combine ដូចគ្នាសម្រាប់ដៃខាងស្ដាំសូម select លើដៃស្ដាំខ្លាឃ្មុំជាមុនសិនហើយចាំ select ដងខ្លួនដូចខាងក្រោម 오퍼레이션은 នៅក្នុង combine setting នៅផ្ទាំង window ខាងស្ដាំសូមរក្សា operation ជា cat ហើយបើកដំណើរការ keep tool រួចចុចប៊ូតុង OK បន្ទាប់មកផ្នែកដែលត្រួតលើគ្នានៃដងខ្លួននិងដៃរបស់ខ្លាឃ្មុំត្រូវបានកាត់ 절단할 수 ជាចុងក្រោយបន្ទាប់ពីប្រើ modify combine សម្រាប់កន្ទុយខ្លាឃ្មុំរួចត្រូវ select លើកន្ទុយរបស់វាជាមុនសិនហើយចាំតួខ្លួនតាមក្រោយ 다음에 នៅក្នុង combine setting នៅផ្ទាំង window ខាងស្ដាំសូមរក្សា operation ជា cat ហើយបើកដំណើរការ keep to រួចចុចប៊ូតុង OK បន្ទាប់ពីដំណើរការ modify cell ជ្រើសរើស modify នៅ browser ខាងឆ្វេង 다음에는 모디파이에서 쉘 그다음에 왼쪽에 있는 브라우저에서 바디 5를 클릭해서 선택해 줍니다. បញ្ចូលទំហំ 1.3mm ហើយចុចប៊ូតុង OK 입력해 주시고 OK 버튼을 눌러주세요. បន្ទាប់ពីដំណើរការ modify combine ហើយជ្រើសរើសដងខ្លួនខ្លាឃ្មុំជាមុនសិនបន្ទាប់មកដៃនិងកន្ទុយតាមក្រោយ 컴바인 그다음에 먼저 바디 5번 캐릭터의 몸통이 되는 부분을 선택해 주신 다음에 양 팔과 뒤에 있는 꼬리까지 선택해 주세요. ក្នុង combine setting នៅផ្ទាំង window ខាងស្ដាំសូមរក្សា operation ជាជាន់បិទដំណើរការ keep tool និងចុចប៊ូតុង OK 조인으로 맞춰주시고 그다음에 킵 툴즈도 비활성화 시킨 상태에서 OK 버튼을 눌러줍니다. 그러면은 បន្ទាប់មក body ជាច្រើនត្រូវបានបញ្ចូលគ្នាជា body តែមួយ 하나의 바디로 뭉쳐져 있는 것을 확인할 수가 있습니다. 그 후 ជ្រើសរើសផ្នែកខាងលើនៃរាងកាយខ្លាឃ្មុំហើយដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 스케치를 눌러 스케치 모드로 들어가 주세요. 그리고 나서 ដំណើរការ create cycle center diameter cycle គូរង្វង់នៃទំហំ 중심원을 그려줍니다. 먼저 이미의 크기 ដំណើរការ create sketch dimension ហើយបញ្ចូលទំហំនៃអង្កត់ផ្ចិត 스케치 디멘션을 통해서 이 원에 이제 치수를 입력해 주도록 하겠습니다. បញ្ចូលចម្ងាយរវាងរង្វង់និងចំណុចកណ្ដាលនៃគំនូរផ្ដេកនិងបញ្ឈរ 1mm 1mm 입력해 주시고 동일하게 이 점과 원점 사이에 있는 거리 또한 1mm를 입력해 주세요. 그리고 បញ្ចូល 17mm សម្រាប់អង្កត់ផ្ចិតនៃរង្វង់ 17mm 입력해 주도록 하겠습니다. ដំណើរការ finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 모드를 종료해 주세요. ប្រសិនបើអ្នកគូររង្វង់មួយហើយគូររង្វង់ដែលមានអង្កត់ផ្ចិត 17mm 17mm ហើយគូវាដូចគ្នាទៅនឹងចំណុចខាងក្រោមវាអាចមានករណីដែលឆ្លងកាត់ខុសពីផ្នែកឈើឆ្កាងដែលយើងគូរនៅទីនេះក្នុងករណីនេះ
ត្រូវកាត់បន្ថយទំហំនៃរង្វង់បន្តិចដើម្បីឲ្យវាសមនឹង plan ដែលអ្នកចង់គូស sketch បន្ទាប់មកចុចអក្សរ T ដើម្បីបើក sketch mode 피니시 스케치를 눌러서 스케치 모드를 종료해 줍니다. ដំណើរការ create extrude ហើយបញ្ចូលទំហំនៃរង្វង់ 4mm ដែលទើបតែបានគូរ 방금 그린 원을 4mm만큼 돌출시켜 줍니다. ក្នុង combine setting នៅផ្ទាំង window ខាងស្ដាំសូមរក្សា operation ជាជាន់បិទដំណើរការ keep tool និងចុចប៊ូតុង OK បើកដំណើរការ body 15នៅក្នុង browser ខាងឆ្វេង 원을 활성화시켜 줍니다. បន្ទាប់ពីដំណើរការ modify combine ជាដំបូងជ្រើសរើស body 15មុខខ្លាឃ្មុំហើយបន្ទាប់មកជ្រើសរើស body 5ដែលជាតួខ្លាឃ្មុំដូចខាងក្រោម 두 번째로 몸통이 되는 바디 5번을 នៅក្នុង combine setting នៅផ្ទាំង window ខាងស្ដាំសូមរក្សា operation ជាជាន់បិទដំណើរការ keep tool និងចុចប៊ូតុង OK 킵 툴즈를 활성화시켜 주시고 OK 버튼을 눌러줍니다. បន្ទាប់មកយើងអាចឃើញថាមានរុនមួយត្រូវបានបង្កើតឡើងដើម្បីឲ្យរាងកាយនិងមុខខ្លាឃ្មុំអាចផ្គុំចូលគ្នាបាន 조립할 수 있도록 폼이 만들어진 것을 확인할 수가 있습니다. 후 다시 បិទ body 15នៅក្នុង browser ខាងឆ្វេងម្ដងទៀត 비활성화시켜 줍니다. 그리고 ជ្រើសរើសផ្ទៃខាងលើនៃស៊ីឡាំងក្នុង body 5ហើយដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 이번에도 create 스케치를 눌러서 새로운 스케치를 작성해 줍니다. 이번에는 បន្ទាប់ពីដំណើរការ modify offset ហើយជ្រើសរើសរង្វង់ 다음에 이 원 기둥에 테두리를 클릭해 주세요. បញ្ចូលដក 2mm សម្រាប់វិមាត្រ 마이너스 2 입력해 주도록 하겠습니다. ចុចប៊ូតុង OK OK 버튼을 눌러주세요. ដំណើរការ finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch 피니시 스케치를 클릭하여서 스케치 모드를 종료해 주세요. ដំណើរការ create extrude ហើយបញ្ចូលទំហំរង្វង់ដែលទើបតែគូរដក 10mm 원 기둥의 안쪽에 새로 작성한 스케치 부분을 클릭하고 치수를 마이너스 10 입력해 주도록 하겠습니다. ក្នុង extrude setting នៃផ្នែកខាងស្ដាំសូមរក្សាខាត់នៅក្នុង operation setting ឲ្យនៅដដែលរួចចុចប៊ូតុង OK 그러면은 បន្ទាប់មកអ្នកអាចបង្កើតរាងរុនដោយផ្អែកលើគំនូរ sketch ដែលខ្ញុំបានបង្កើតនេះ 풀리는 형상을 만들 수가 있습니다. បន្ទាប់មកជ្រើសរើសផ្ទៃបាតតែមួយគត់របស់ខ្លាឃ្មុំហើយដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 캐릭터의 몸통의 바닥면을 클릭하신 다음에 이번에도 크리에이트 스케치를 눌러서 스케치 모드로 들어가 주세요. បន្ទាប់ពីដំណើរការ create project/include project សូមជ្រើសរើសបាតជើងខ្លាឃ្មុំទាំងអស់និងចុចប៊ូតុង OK 프로젝트 다음에 프로젝트를 선택해 주세요. 그리고 발바닥 두 발바닥 면을 선택해 주신 다음에 OK 버튼을 눌러줍니다. ព័ត៌មានអំពីផ្ទៃបាតតែមួយគត់លេចឡើងជាពណ៌ស្វាយ 보라색 선으로 투영된 것을 볼 수 있습니다. ដំណើរការ modify offset ហើយ select ផ្នែកផ្ទៃបាតជើងនិងបញ្ចូលទំហំ 1mm រួចចុចប៊ូតុង OK 그리고 치수는 그대로 1mm로 놔둔 상태에서 OK 버튼을 눌러주세요. បញ្ចូលព័ត៌មានដូចគ្នានៅលើបាតជើងម្ខាងទៀត 하고 치수는 1mm OK 버튼을 눌러줍니다. ដំណើរការ finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 스케치를 눌러서 스케치 모드를 종료해 줍니다. ដំណើរការ create extrude ជ្រើសរើស to offset face ហើយបន្ទាប់មកបញ្ចូលទំហំ 5mm 방금 작성했던 스케치 두 면을 선택해 주시고 치수를 5mm 입력해 주도록 하겠습니다. 다음에 នៅក្នុង extrude setting នៅផ្ទាំង window ខាងស្ដាំសូមរក្សា operation ជាជាន់បិទដំណើរការ keep tool និងចុចប៊ូតុង OK 그 후 បើកដំណើរការ body 13នៅ browser ខាងឆ្វេងយើងនឹងធ្វើរុនដើម្បីឲ្យ body 13និង body 5អាចផ្គុំគ្នាបាន 바디
이 부분과 동일하게 구멍을 만들어 줄 겁니다. បន្ទាប់ពីដំណើរការ modify combine សូមជ្រើសរើស body 13 ជាមុនសិនបន្ទាប់មក body 5 ដូចខាងក្រោម 선택해 주시고 그다음에 바디 5번을 차례대로 선택해 주세요. នៅក្នុងផ្ទាំង combine setting នៅខាងស្ដាំសូមរក្សា operation ទៅជា cat ដោយ activate keep tool រួចចុចប៊ូតុង OK OK 버튼을 눌러줍니다. បង្កើត run នៅក្នុង body 13 바디 13번에 바디 5번과 조립할 수 있도록 홈이 뚫린 것을 확인할 수가 있습니다. បិទ body 13 នៅ browser ខាងឆ្វេង 바디 13번은 비활성화시켜 បន្ទាប់ពីជ្រើសរើសមុខដែលអ្នកទើបតែ extrude រួចត្រូវដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 해주시고 다시 한번 create sketch를 눌러서 스케치 모드로 들어가 주세요. បន្ទាប់ពីដំណើរការ modify offset សូមជ្រើសរើស sketch plane ហើយបញ្ចូលទំហំ 1.5 mm 우리가 스케치하고 있는 면을 선택해 주신 다음 치수를 마이너스 1.5 입력해 주세요. សម្រាប់ផ្នែកម្ខាងទៀតត្រូវដំណើរការ create project/include project ហើយចុចប៊ូតុង OK 를 선택해 주신 다음에 면을 선택해 주셔서 이 면에 대한 데이터를 현재 스케치하고 있는 평면에 투영시켜 줍니다. បន្ទាប់ពីដំណើរការ modify offset សូមជ្រើសរើសផ្ទៃ plane ដែលអ្នកទើបតែជ្រើសរើសហើយបញ្ចូលទំហំដក 1.5 mm 마이너스 1.5 입력해 줍니다. ចុចប៊ូតុង OK 를 눌러주세요. ចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 다음에 finish sketch를 눌러서 스케치 모드를 종료해 줍니다. ដំណើរការ create extrude ហើយជ្រើសរើស two face ដែលទើបតែ offset 다음에 방금 작성했던 이 스케치를 클릭해 주세요. 네, 치수 입력을 해주겠습니다. ខ្ញុំនឹងបញ្ចូលទំហំដក 7 mm 7만큼 입력해 នៅក្នុង extrude setting នៃផ្ទាំងខាងស្ដាំសូមរក្សា cat នៅក្នុង operation setting ឲ្យនៅដដែលរួចចុចប៊ូតុង OK ខ្ញុំបានបង្កើតតួខ្នាតឃ្មុំដោយមានរុនដូចខាងក្រោម 캐릭터의 밑바닥에 통과되는 뚫려 있는 형상의 바디를 만들 수가 있습니다. activate body នៅ browser ខាងឆ្វេង 이미 완료되셨으면은 나머지 바디들을 하나씩 활성화시켜 주세요. ការធ្វើ 3D modeling រូបរាងខ្លាឃ្មុំត្រូវបានបញ្ចប់ 완료되었습니다. 마지막으로 이제 이 캐릭터 형태의 모드 등에 공차를 적용시켜 줄 건데요. 이 공차 같은 경우에는 실제로 3D 프린트를 활용해서 데이터 값으로 이제 3D 프린트를 출력했을 때 어느 정도의 이제 3D 프린트에 오차가 발생할 수 있습니다. កំហុសអាចកើតឡើងអាស្រ័យលើប្រភេទម៉ាស៊ីនបោះពុម្ពសម្ភារៈដែលបានប្រើនិងស្ថានភាពឬលក្ខណៈនៃការបោះពុម្ព 되고 있는 ប្រសិនបើអ្នកបោះពុម្ពចំណុច 3D ដោយប្រើទិន្នន័យនេះដោយមិនគិតពីកំហុសបែបនេះនៅពេលក្រោយនៅពេលដែលព្យាយាមប្រមូលផ្ដុំលទ្ធផលដែលអាចបោះពុម្ព 3D អាចនឹងបានករណីមិនដំណើរការល្អដោយសារ error value ដូច្នេះយើងនឹងគណនា error value នៅក្នុងកម្រិតមួយចំនួននិងផ្ដល់នៅរឹមសម្បនិមិត្តនៃកំហុសក្នុងការរៀបចំសម្រាប់ error value នោះ 그러한 오차 값을 어느 정도 계산을 해서 그런 오차 값을 대비해서 어느 정도의 여유인 공차를 적용시켜 줄 겁니다. tolerance ត្រូវបានអនុវត្តចំពោះផ្នែកដែល body ត្រូវបានប្រមូលផ្ដុំ 바디들이 조립되는 부분에만 적용을 시켜주면 되는데요. ដំបូងយើងនឹងអនុវត្ត tolerance ចំពោះផ្នែកដែល body 15 និង body 5ត្រូវផ្គុំ 5번이 조립되는 이 부분에 대해 공차를 적용시켜 주도록 하겠습니다. ជ្រើសរើសផ្នែកម្ខាងនៃ body 5ហើយដំណើរការ modify press 프레스프를 선택해 주세요. 그다음에 បញ្ចូលទំហំដក 0.5 mm ចុចប៊ូតុង OK 0.5 입력해 주도록 하겠습니다. 그리고 OK 버튼을 눌러주세요. បើប្រៀបធៀបទៅនឹងពីមុនអ្នកអាចមើលឃើញថាផ្ទៃដែលវាត្រូវបានផ្គុំបានคล้ายទៅជាតូចចង្អៀតជាង 조립되는 부분의 넓이가 더 작아지는 것을 볼 수가 있습니다. ប្រសិនបើអ្នកប្រើ tolerance 여유값을 body ទាំងពីរនឹងត្រូវបានផ្គុំយ៉ាងរលូន 조립할 때 조립이 보다 원활하게 될 수 있도록 도와줄 수 있습니다. ត្រូវបិទ body 5នៅក្នុង browser ខាងឆ្វេង
비활성화 시켜주고요. ជ្រើសរើសមុខទាំងអស់ដូចខាងក្រោម 모두 선택해줍니다. 그리고 옆에도 동일하게 문제를 변경하면서 모두 선택을 해줍니다. ដំណើរការ modify press pull 파이에서 បញ្ចូលទំហំដក 0.5 mm 주시고 치수를 마이너스 0.5 동일하게 입력해 줄 겁니다. 그러면은 이 구멍이 홈이 더 마이너스 0.5mm만큼 더 퍼진 것을 확인할 수가 있습니다. 이 상태에서 OK 버튼을 눌러주세요. ចុងក្រោយនេះ tolerance នឹងត្រូវបាន apply ទៅលើផ្នែកដែល body 14 និង body 13 ត្រូវផ្គុំគ្នារួច select លើផ្នែកនៃ body 14 ដោយចូលទៅ modify press pull 프레스폴을 통해서 បញ្ចូលទំហំដក 0.5 mm ហើយចុចប៊ូតុង OK 공차를 제동시켜줍니다. ការធ្វើ 3D modeling រាងខ្លាឃ្មុំត្រូវបានបញ្ចប់ហើយ 캐릭터 형태의 무드 모델링을 ពេលនេះថ្នាក់រៀនរបស់យើងក៏ឈានដល់ទីបញ្ចប់ដែរសូមអរគុណ 이번 수업은 여기서 마무리하도록 하겠습니다. 모두 수업 들으시느라 고생 많으셨습니다.